want something to eat, Rich? I think this just might be my masterpiece. សួស្តីអ្នកទាំងគ្នាមកកាន់វីដេអូសម្រាប់សាររឿងមួយទៀតហើយនៅក្នុងវីដេអូនេះគឺខ្ញុំនឹងមកសម្រាប់សាររឿង Inglourious Basterds ដែលជារឿងភាពយន្តរបស់ Quentin Tarantino នឹងជារឿងទី6របស់គាត់ដែររឿងភាពយន្តនេះគឺជារឿងបែបសង្គ្រាមលោកលើកទី2ហើយជារឿងដែលមានភាពច្នៃប្រឌិតទៅលើប្រវត្តិសាស្ត្រចឹងវាអាចដូចទៅនឹងការពិតដែលបានកើតឡើងនៅក្នុងសង្គ្រាមលោកលើកទី2មែនទេដោយខ្ញុំចង់ប្រាប់អ្នកទាំងគ្នាហើយកុំឲ្យអ្នកទាំងគ្នាឆ្ងល់នៅពេលដែលស្ដាប់សាររឿងនេះទៅសាររឿងភាពយន្ត Inglourious Basterds គឺចាប់ផ្ដើមនឹងជំពូកទី1ដែលមានចំណងជើងថា Once Upon a Time in Nazi Occupied France រឿងនេះគឺចាប់ផ្ដើមនៅឆ្នាំ1941នៅក្នុងជំពូកនេះគឺគេបានណែនាំមកយើងស្គាល់នៃតួអង្គអាក្រក់នៃរឿងដែលគាត់គឺជា Hans Landa ជាមន្ត្រី SS Officer នៃបក្សណាស៊ី Hans Landa ក៏បានទៅជួបនឹងភេរីស្លាផាឌីតក៏ហើយក៏បានចូលផ្ទះគាត់ដើម្បីស្វែងរកគ្រូសាស្ត្រជាតិសាស្ត្រជាមួយដែលធ្លាប់រស់នៅម្ដុំតំបន់នេះ Hans Landa ក៏សួរឡាផាឌីតថាគាត់ធ្លាប់ស្គាល់ Hans Landa នឹងរហស្សនាមដែលគេបានដាក់ឲ្យគាត់ដែរឬទេឡាផាឌីតក៏បានប្រាប់ Hans Landa ថាគាត់ធ្លាប់ស្គាល់ដែល Hans Landa គឺជាមន្ត្រី SS Officer ស៊ើបអង្កេតដល់3ម្នាក់ដែលមានរហស្សនាមថា The Jew Hunter ឬក៏អ្នកប្រមាញ់ពូជសាសន៍ Chief Hans Landa ក៏សួរសំណួរដែលតាក់ទងនឹងគ្រួសារ Tefers ដែលលើពាក្យជាចាំមីរ៉ាមថាពួកគេបានរត់គេចទៅរស់នៅ Espan បាត់ទៅហើយ Hans Landa ក៏សួរគាត់ទៀតថាគ្រួសារ Tefers គឺមានសមាជិកប្រមាណអ្នកនឹងឈ្មោះអ្វីខ្លះ Hans Landa ក៏សួរឡាប៉ាឌីជាច្រើនសំណួរទៀតប៉ុន្តែនៅតែគួរឲ្យសង្ស័យគាត់ក៏ប្រាប់ឡាប៉ាឌីថាតើតើគាត់ឆែកមើលផ្ទះរបស់ឡាប៉ាឌីទៅគាត់អាចចូលឈ្មោះគាត់ចោលជាងពីបញ្ជីនេះបានហើយបើគាត់ចង់មានអ្វីដែលត្រូវប្រាប់ Hans Landa គឺគាត់ត្រូវតែប្រាប់ឥឡូវនេះបើគាត់ប្រាប់ការពិតទាំងអស់ទីហ៊ានអាឡម៉ង់គឺនឹងមកពីបៀងគ្រួសារគាត់ទេហើយបើគាត់មិនប្រាប់ការពិតទីហ៊ានអាឡម៉ង់គឺនឹងចូលមករុករកពេញផ្ទះគាត់ហើយនឹងត្រូវបានផ្ដោតទឿនទោសបើគាត់មិនប្រាប់ពីសត្រូវរបស់រដ្ឋដែលលាក់ខ្លួននៅក្នុងផ្ទះ Hans Landa ក៏ឲ្យឡាប៉ាឌីចងអល់កន្លែងដែលគ្រួសារ Travis លាក់ខ្លួនឡាប៉ាឌីគ្មានជំរឿទៀតក៏ចងអល់នៅក្រោមកំរាអិតហើយឡាប៉ាឌីក៏ប្រាប់ Hans Landa ថាពួកគេគឺមិនចេះស្ដាប់ភាសាអង់គ្លេសទេ Hans Landa ក៏និយាយភាសាបារាំងវិញនឹងធ្វើនិយាយថាគាត់គ្មានចម្ងល់អ្វីទៀតទេ Hans Landa ក៏ហៅទាហានរបស់គាត់ចូលមកផ្ទះនិងបញ្ជាឲ្យបាញ់កំរាអិតផ្ទះរបស់ឡាប៉ាឌីពួកគេក៏បានបាញ់សម្លាប់គ្រួសារ Travis ចោលដែលស្មានតែស្លាប់អស់ទៅហើយក៏មានក្មេងស្រីម្នាក់លួចរត់ទៅបាត់ Hans Landa ក៏ឃើញនឹងរត់នឹងរកនឹងភ្ជុងកំភ្លើងសម្រាប់ក្មេងស្រីនោះទៅហើយគាត់ក៏ដាក់កំភ្លើងចោលហើយក៏ស្រែកប្រាប់ថាជួបគ្នានៅថ្ងៃក្រោយសូសានាដែលជាឈ្មោះរបស់ក្មេងស្រីម្នាក់នោះចូលទៅដល់ចម្ពោះទី2ដែលមានចំណងជើងថា Inglourious Basterds នៅឆ្នាំ1944អនុសេនីយ៍តូលអាដូរេងក៏រៀបចំក្រុមភ្នាក់ងារលួចចោលពិសេសម្យ៉ាងដែលគាត់និយាយថាគាត់ត្រូវការទាហានជនជាតិជីវអាមេរិកចំនួន8នាក់សម្រាប់បេសកកម្មលួចចូលទៅក្នុងតំបន់សត្រូវហើយអ្វីដែលក្រុមតបាសតត្រូវធ្វើនោះគឺសម្រាប់ពួកទាហានអាឡម៉ង់ណាស៊ីតែមួយគត់ហើយអាដូរេនក៏និយាយទៀតថានៅពេលដែលពួកទាហាននោះស្លាប់ពួកគេនឹងនឹកឃើញទៅដល់ភាពសាហាវខូចខើលរបស់ខ្លួនហើយពួកទាហាននោះនឹងខ្លាចក្រុមតបាសតនៅពេលដែលឃើញសាកសពពួកទាហានណាស៊ីដែលក្រុមតបាសតបានធ្វើទៅលើអនុស្នេយ៍អាដូរេនក៏ប្រាប់អ្នកដែលបានចូលថ្មីថាពួកគេគឺជាពាក់គាត់ស្បែកក្បាលពួកទាហានអាឡម៉ង់ចំនួន100ហើយគាត់ត្រូវការស្បែកក្បាលទាំងអស់នោះមកមើលហ៊ីតឡែរវិញគាត់បានលើពាក់ជាចាំរ៉ាមជាចារនៅក្រុមដបាស្ទើនគាត់បានលើថាមានសមាជិកក្រុមដបាស្ទើនម្នាក់ដែលមានឈ្មោះរហស្សនាមថាដបាជូដែលបានវាយទាហានអាល្លឺម៉ង់ជាច្រើនជាមួយនឹងដបងយ៉ាក់ក៏បានបញ្ជាឲ្យទាហានទាំងអស់នៅតំបន់ប្រទេសបារាំងឲ្យឈប់ប្រើពាក្យដបាជូទៀតទៅហ៊ីតឡែរក៏បានហៅទាហានម្នាក់ចូលមកដែលទាហាននោះគឺបានរួចជីវិតចេញពីក្រុមដបាស្ទើនទាហាននោះក៏បានប្រាប់ពីរឿងរ៉ាវដែលបានកើតឡើងដែលក្រុមតបាស្ទើគឺបានកាត់ស្បែកក្បាលទាហានដែលបានស្លាប់ទៅទាំងអស់អាដូរេនក៏សួរទាហានម្នាក់ទៀតអំពីពួកទាហាននៅតំបន់ផ្សេងទៀតដោយចង់ដឹងពីប្រភពទាហាននិងព័ត៌មានផ្សេងផ្សេងអាដូរេនក៏នាំទាហាននោះឲ្យស្គាល់ Hugo Stiglitz ដែលគាត់គឺជាជនជាតិអាល្លឺម៉ង់បានសម្លាប់មន្ត្រីគីស្តាប៉ូចំនួន13នាក់គាត់ក៏ត្រូវបានពួកទាហានអាល្លឺម៉ង់ចាប់ខ្លួនទៅបឺលីនដើម្បីយកគាត់ធ្វើជាឧទាហរណ៍តែក៏ត្រូវបានក្រុមតបាស្ទើចាប់រំហើយក៏បានហៅគាត់ចូលក្រុមជាមួយត្រឡប់មកបច្ចុប្បន្នវិញទីហ្នឹងគឺមិនប្រាប់ពីអ្វីដែលអាដូរេនចង់បានទេហើយក៏ត្រូវដនីដូណាវីតដែលមានរហស្សនាមថាដបាជូប្រើដំបងវាយក្បាលស្លាប់បាត់ទីហ្នឹងមិនប្រាប់ពីអ្វីដែលអាដូរេនចង់បានទេហើយទីហ្នឹងដែលនៅរស់មកប្រាប់ហ៊ីតឡែរគឺជាទីហ្នឹងដែលប្រាប់ពីព័ត៌មានទីហ្នឹងអាល្លឺម៉ង់នៅតំបន់ផ្សេងដល់ពួកគេបានទុកឲ្យទីហ្នឹងម្នាក់ឲ្យនៅរស់ដើម្បីឆ្លាក់រូបស្វាស្ទីកានៅលើថ្ងៃរបស់គាត់ដែលក្រុមដបាស្ទើគឺចង់ឲ្យគេម្នាក់ដឹងថាទីហ្នឹងគឺធ្លាប់ធ្វើជាទីហ្នឹងរបស់ពួកណាស៊ីគាត់ក៏បានបង្ហាញស្នាមស្វាស្ទីកានៅលើថ្ងាសរបស់គាត់ឲ្យហ៊ីតឡែរមើលមកដល់ចម្ពោះទី3ដែលមានចំណងជើងថា A German Night in Paris នៅក្នុងចម្ពោះនេះយើងបានមកជួបនឹងសូសានានៅឆ្នាំ1944វិញ4ឆ្នាំក្រោយមកបន្ទាប់ពីគ្រួសាររបស់នាងត្រូវបានទាហានអាល្លឺម៉ង់សម្លាប់ដែលនាងឥឡូវបានធ្វើជាអ្នកកាន់ការប្រឹងកន់មួយនៅបារាំង
យើងក៏មានអត្តសញ្ញាណថ្មីដែលមានឈ្មោះថា Emmanuel Menu ហើយខ្ញុំសូមការអធិស្ឋានជាមុនដោយខ្ញុំអានឈ្មោះប្រាំងខុសព្រោះខ្ញុំមិនសូវជាអានឈ្មោះប្រាំងទេនាងក៏បានជួបនឹង Frederick Zoller គាត់ក៏បាននិយាយអំពីការស្រឡាញ់ភាពយន្តជាច្រើនហើយគាត់ក៏សួរឈ្មោះនាងនាងក៏បានបង្ហាញអត្តសញ្ញាណបានឲ្យ Frederick Zoller ហើយពួកគេក៏បាននិយាយគ្នាបានបន្តិចមកនៅថ្ងៃស្អែកវិញ Shoshana ក៏បានជួបនឹង Frederick Zoller ម្ដងទៀតនាងក៏ឃើញថាគាត់មកបញ្ចុះបញ្ចូលរហូតនាងក៏ប្រាប់ Frederick Zoller ថានាងមិនចាប់អារម្មណ៍ទៅលើគាត់ទេ Frederick Zoller ក៏បានមានអ្នកគាំទ្រគាត់ជាច្រើនដោយ Shoshana មិនដឹងថា Frederick Zoller គឺជាអ្នកណាតែគាត់គឺជាវីរៈបុរសនៅក្នុងសង្គ្រាមគាត់ក៏ប្រាប់ Shoshana ថាគាត់បានជាប់នៅសមរភូមិអស់រយៈពេល3ថ្ងៃតែនៅក្នុងរយៈពេល3ថ្ងៃនោះគាត់បានសម្លាប់ទាហានអស់250នាក់ជាឆានណក៏ប្រាប់ថាគាត់គួរតែធ្វើរឿងភាពយន្តអំពីរឿងរបស់ខ្លួនទៅ Frederick ក៏បានប្រាប់នាងថាគាត់បានធ្វើរួចហើយដែលរឿងនេះគឺនឹងមានឈ្មោះថា Nation's Pride ដោយ Joseph Goebel គឺជាអ្នកដឹកនាំរឿងនេះជាឆានណក៏ត្រូវបាន Frederick Zoller ហៅមកជួបនឹង Joseph Goebel ដោយ Frederick Zoller គឺចង់ចាក់បញ្ចាំងរឿងភាពយន្ត Nation's Pride ជាលើកដំបូងនៅក្នុងរោងកុនរបស់ជាឆានណ Joseph Goebel ក៏មិនទាន់ព្រមតែគាត់និយាយថារោងកុនរបស់នាងគឺតូចពេកប៉ុន្តែ Frederick Zoller ក៏មិនចង់បញ្ចូលថាពួកគេអាចដាក់មនុស្សតិចហើយមនុស្សពិសេសសម្រាប់ពួកគេចង់បានតែប៉ុណ្ណោះតែអាចមើលរឿងភាពយន្តដ៏ពិសេសរបស់គាត់បន្ទាប់ពី Joseph Goebel យកព្រម Hans Landa ក៏បានដើរចូលមក Emmanuel voici le colonel S គាត់គឺត្រូវជាប្រធានសន្និសីទនៅក្នុងកម្មវិធីចាក់បញ្ចាំងរឿងភាពយន្តមួយនេះ Hans Landa ក៏បានអង្គុយមកសួរ Shoshana អំពីប្រវត្តិរបស់នាងនិងតើនាងបានខ្លាចទៅជាអ្នកកាន់កាប់រោងកុននៅពេលណាដោយនាងក៏ប្រាប់ថាមីងនិងពូរបស់នាងគឺជាអ្នកកាន់កាប់មុនដំបូងប៉ុន្តែឥឡូវត្រូវបានស្លាប់អស់ហើយ Hans Landa ក៏រង់នឹងសួរនាងអំពីអ្វីដែលគាត់កំពុងតែឆ្ងល់ប៉ុន្តែចុងក្រោយក៏គាត់ថាគាត់ភ្លេចបាត់ទៅហើយគាត់ក៏ថាវាមិនសំខាន់ហើយក៏ដើរទៅបាត់ Shoshana ក៏មានភាពភ័យនិងរំជើបរំជួលយ៉ាងខ្លាំងដែលមិនដឹងថា Hans Landa មកយើងក៏អត់ច្បាស់ដែរថា Hans Landa គឺស្គាល់ឬក៏ចាំ Shoshana ដែរឬអត់ Joseph Goebel ក៏បានមកសាកនឹងដើរមើលរោងកុនរបស់នាងបន្ទាប់ពីសាករួចពួកគេក៏បានដើរទៅបាត់ Shoshana ក៏បានទៅនិយាយជាមួយនឹង Jackie Edo ដែលជាអ្នកធ្វើការខាងម៉ាស៊ីនបញ្ចាំងនៅទីនោះShoshana ក៏បានប្រាប់គាត់ថានៅថ្ងៃដែលពួកគេចាក់បញ្ចាំងរឿងភាពយន្តនេះពួកគេគឺនឹងដុតរោងកុនភាពយន្តឲ្យតតែអស់ខ្ទេចដោយនាងនៅសល់ film print ជាច្រើនហើយ film print ទាំងអស់នេះគឺងាយឆេះយ៉ាងខ្លាំងហើយពួកគេគឺមិនត្រូវការក្របបែកមកពីណាទេទៅដល់ចំពោះទី4ដែលមានចំណងជើងថា Operation Kino មកមើលនៅប្រទេសអង់គ្លេសវិញ Archie Hickox ក៏ត្រូវបានជ្រើសរើសមកធ្វើបេសកកម្មទៅលូចូលនៅក្នុងប្រទេសបារាំងនៅថ្ងៃដែលរឿង Nation Pride ចាក់បញ្ចាំងនៅថ្ងៃចាក់បញ្ចាំងមន្ត្រីបញ្ជាការខ្ពស់គឺនៅទីនោះដែលគម្រោងដែលពួកគេត្រូវធ្វើនោះគឺសម្រាប់ពួកគេទាំងអស់ហើយមុននឹងចូលទៅបេសកកម្មពួកគេក៏ត្រូវបានសហការជាមួយនឹងក្រុមអាមេរិកដែលជាក្រុមទៅបាស្ទើនហើយនឹងជួបជនបង្កប់នារីម្នាក់ដែលត្រូវជាអ្នកសម្ដែងនៅក្នុងរឿងភាពយន្តរបស់អាឡឺម៉ង់ដែលមានឈ្មោះថា Bridget von Hammersmark ដែលនាងនឹងនាំពួកគេចូលទៅក្នុងកម្មវិធីចាក់បញ្ចាំងជាលើកដំបូង Archie Hickox ក៏បានជួបនឹង Adon Rain និងក្រុមទៅបាស្ទើនដោយ Adon Rain ក៏ឆ្ងល់ថា Harvey បានជា Hammersmark ជ្រើសរើសកន្លែងជួបជុំនៅក្នុងបន្ទប់ក្រោមដីហើយគាត់បាននិយាយថាបើមានការបើកប្រយុទ្ធពួកគេនឹងមានភាពពិបាកហើយ Archie Hickox ក៏គិតថានាងចង់ជ្រើសរើសកន្លែងដែលស្ងាត់ជ្រងំដែលយើងទៅមើលក្នុងបន្ទប់ក្រោមដីក៏មានទាហានអាឡឺម៉ង់ជួបជុំគ្នាជាច្រើននៅទីនោះយើងក៏ឃើញ Hammersmark នៅទីនោះដែរ Archie Hickox, Hugo Stiglitz, Wilhelm Wicki ក៏បានចាំមកដល់ដើម្បីមកជួបនឹងជនបង្កប់នោះដែលទាហាននៅទីនោះកំពុងតែអបអរពិធីខួបកំណើតកូនប្រុសដែលទើបតែការរបស់ទាហានម្នាក់ដោយទាហាននោះក៏ទៅសុំហត្ថលេខារបស់ Hammersmark ហើយគាត់ក៏ឆ្ងល់ថាហេតុអ្វីបានជាតង់សម្លេងរបស់ Archie Hickox គឺចម្លែកម្ល៉េះ Archie Hickox ក៏ចង់បង្វែរដានទាហាននោះអញ្ចឹងពីតុកដែលពួកគេអង្គុយគាត់ក៏ប្រាប់ថានេះគឺជាតុកសម្រាប់មន្ត្រីតែប៉ុណ្ណោះតែក៏ត្រូវបានមន្ត្រី Gestapo ដែលមានឈ្មោះថា Dieter Hellstrom ចេញមកសួរ Archie Hickox ដែរអំពីតង់សម្លេងតប្លែករបស់គាត់ដែលគាត់គឺជាអ្នកចាត់ចែងនៅផ្នែកបារាំងហើយមិនតែស្គាល់ពួកគេទេ Archie Hickox ក៏ប្រាប់ថាពួកគេគឺនឹងតែចូលរួមក្នុងការចាក់បញ្ចាំងឬភាពយន្តរបស់ Joseph Goebel ពួកគេក៏បានផឹកនឹងលេងហ្គេមជាមួយនឹងមន្ត្រី Gestapo នោះជាធម្មតាដែលមិនចង់ទៅភ្លាមៗគុំឲ្យមានការសង្ស័យពីមន្ត្រី Gestapo នោះដោយ Archie Hickox គឺមិនចង់នៅយូរក៏ឲ្យមន្ត្រីនោះចេញពីកន្លែងពួកគេហើយធ្វើឲ្យមន្ត្រី Gestapo នោះនិយាយឌឺលេងសើចទៅវិញហើយក៏សម្រេចចិត្តចេញពីកន្លែងពួកគេដែលគាត់សូមផឹកជាមួយនឹងពួកគេជាលើកចុងក្រោយ Archie Hickox ក៏បានហៅស្រា3កែវមន្ត្រី Gestapo នោះក៏ជឹងកំភ្លើងទៅ Archie Hickox វិញដែលគាត់ដឹងថា Archie Hickox គឺមិនមែនជាមន្ត្រីប្រពកតទេហើយគាត់ដឹងតាមការហៅស្រាដោយលើកដៃ3របស់គាត់គឺមិនដូចទៅជួនជាអាឡម៉ង់ទេពួកមន្ត្រីជុំបង្កប់ទាំង3នោះក៏ជឹងកំភ្លើងទៅមន្ត្រី Gestapo វិញដោយ Archie Hickox គឺបានប្រាប់ថាពួកគេគឺនឹងនាំគាត់ទៅក្រៅតែមន្ត្រី Gestapo នោះក៏និយាយថាមិនអោយអ្នកណាទៅក្រៅបានទេដោយអស់ជំរឿននឹងមិនអាចធ្វើអ្វីបានទៀតពួកគេក៏បានសម្លាប់គ្នាទៅវិញទៅមក
See how fit as into your Nazi boss. ដែលនៅចុងក្រោយគឺនៅសល់តែតាហ៊ីមម្នាក់នៅរស់ Adorain ក៏បានចូលមកហើយក៏បានសួរមកពីលើទៅលើតាហ៊ីមនោះថាតើមានអ្នកនៅរស់នៅខាងក្រុមដបាស្ទើនដែរឬទេដោយយើងឃើញថានៅសល់ Hammersmith ម្នាក់ត្រូវរបួសជើងតែនៅរស់តាហ៊ីមនោះក៏ប្រាប់ថាថ្ងៃនេះគឺជាថ្ងៃដែលកូនរបស់គាត់ទៅតែកើតហើយពួកជនបង្កប់នោះមកបង្ករឿងមុនគេទេ Adorain ក៏ប្រាប់តាហ៊ីមនោះថាគាត់នឹងយក Hammersmith ទៅវិញហើយតាហ៊ីមនោះនឹងរស់ជីវិតដោយតាហ៊ីមនោះក៏យល់ព្រមតែ Hammersmith ក៏បាញ់សម្លាប់តាហ៊ីមនោះបញ្ចោលបាត់Adorain ក៏នាំ Hammersmith ទៅប៉ែតសាត់ដើម្បីមើលរបួសនាងតែគាត់ក៏សួរចម្លើយនាងតែមិនដឹងថាមានរឿងអ្វីកើតឡើងនៅក្រោមដី Hammersmith ក៏បានប្រាប់រឿងរ៉ាវដែលកើតឡើងទាំងអស់ទៅ Adorain Hammersmith ក៏មានដំណឹងធំជាមិនទាន់ដោយហេតុ Clear គឺនឹងមកចូលរួមនៅក្នុងការចាក់បញ្ចាំងនេះដែរហើយឱកាសនេះគឺមិនបានមកងាយងាយទេហើយលើគ្មានអ្នកចេះនិយាយអាឡឺម៉ង់ Adorain ក៏ប្រាប់ថាពួកគេអាចបង្លំខ្លួនធ្វើជាអ៊ីតាលីបានដែលគាត់ចេះនិយាយអ៊ីតាលីបន្តិចបន្តិចហានស្លែនដាក៏បានមកដល់ទីកន្លែងកើតហេតុហើយក៏ឃើញថាមនុស្សនៅទីនោះក៏បានស្លាប់អស់ហើយតែរកឃើញនៅក្រដាស់ហត្ថលេខារបស់ Hammersmith ហើយមិនឃើញសាកសពរបស់នាងនៅទីនោះទេមកដល់ចំពុកទី5ដែលជាចំពុកចុងក្រោយដែលមានចំណងជើងថា Revenge of the Giant Face Shoshana ក៏រៀបចំខ្លួនដើម្បីចូលទៅក្នុងកម្មវិធីចាក់បញ្ចាំងរឿងភាពយន្តរបស់ Joseph Campbell ក្រុម The Bastion ក៏ចូលរួមកម្មវិធីនេះដែរដែលពួកគេបានជួបនឹងហានស្លែនដាហើយគាត់ក៏សួរជើងរបស់ Hammersmith Caraway ដោយនាងក៏និយាយកុហកថានាងបានឡើងលើភ្នំដែលធ្វើឲ្យត្រូវរបួសជើង Hanslander ក៏សើចយ៉ាងខ្លាំងដែលគាត់ដឹងថាពួកគេជាអ្នកណាហើយនាងនិយាយកុហកឡើងអស់សំណើចតែម្ដង Hanslander ក៏ឲ្យ Adorain និយាយភាសាអ៊ីតាលីបន្តិចដោយ Adorain ក៏បង្ខំចិត្តនិយាយដោយតង់របស់គាត់គឺចេញមកមិនដូចនឹងជនជាតិអ៊ីតាលីសម្បីតែបន្តិចតែម្ដង Gourlami Excuse me Gourlami Hanslander ក៏បានប្រាប់ដល់នីនិងអូម៉ាទៅកន្លែងពួកគេអង្គុយរឿងភាពយន្ត Nation Sprite ក៏រត់នឹងចាក់បញ្ចាំងហើយដល់នីនិងអូម៉ាក៏បានទៅរកកន្លែងអង្គុយដែលពួកគេបានលាក់ក្របបែកនៅលើជើងរបស់ពួកគេដែរ Shoshana ក៏បានរៀបចំរឿងភាពយន្តមួយទៀតដែលនាងបានថតទុកសម្រាប់អ្នកដែលបានចូលមកមើលនៅក្នុងយប់នេះ Hanslander ក៏បានហៅ Hammersmith មកកន្លែងស្ងាត់មួយផ្លែត Hanslander ក៏ឲ្យនាងសាកស្បែកជើងតែគាត់រកឃើញនៅកន្លែងបន្ទប់ក្រោមដីហើយនៅពេលដែលនាងពាក់រួច Hanslander ក៏បានហក់ទៅចុចបាយក Hammersmith ដល់តែស្លាប់បាត់ Hanslander ក៏បានបញ្ជាគេឲ្យទៅចាប់ Adorain នៅខាងក្រៅទាហាននិងអ្នកយាមនៅទីនោះជាច្រើនក៏ហក់ទៅចាប់ Adorain Hanslander ក៏ទៅជួបនឹង Adorain ហើយ Adorain ក៏ស្គាល់គាត់ដែរដែលគាត់ក៏បានបញ្ញា Adorain ហើយ Adorain ក៏បានបោះក្បាលទៅបោក Hanslander វិញWhat you flinching? Hanslander ក៏នាំ Adorain ទៅឡានមួយហើយ Yutovich ក៏ត្រូវបានគេចាប់បានដែរមកមើលនៅក្នុងរោងកុនវិញ Shoshana ក៏កំពុងតែបញ្ចាំងរឿងភាពយន្ត Nation Sprite នឹងក៏បានរៀបចំដាក់ film print នៅក្រៅអេក្រង់បញ្ចាំងតែស្រាប់តែពេលនោះ Frederick Zoller ក៏បានចូលមកដោយ Shoshana ក៏ឲ្យគាត់ចេញទៅក្រៅតែគាត់ក៏ខឹង Shoshana ដែលនាងបានបាក់វិស័យទៅលើគាត់រហូត Shoshana ក៏ឲ្យ Zoller បិទទ្វារព្រោះពួកគេគ្មានពេលច្រើនទេZoller ក៏ឆ្ងល់វិញគាត់ក៏ទៅដើរទៅបិទទ្វារ Shoshana ក៏ដើរទៅយកកំភ្លើងដើម្បីសម្លាប់ Zoller ដោយស្មានតែស្លាប់បាត់ទៅហើយនៅសល់ទាំងហាមបន្តិច Zoller ក៏បានសម្លាប់ Shoshana វិញពួកគេទាំងពីរក៏បានស្លាប់បាត់នៅក្នុងបន្ទប់បញ្ចាំងរឿងភាពយន្តមកមើល Donnie និង Omar វិញពួកគេក៏រត់ចេញមកក្រៅដើម្បីរត់ទៅរកកន្លែងអ៊ីតលីអង្គុយដល់នៅក្នុងរឿងភាពយន្តដែលត្រូវចាក់បញ្ចាំងនេះក៏ត្រូវបានកាត់ទៅ Shoshana ដែលនាងបានប្រាប់ទាំងអស់គ្នាថានេះគឺជាមុខរបស់ពូជីហ្វហើយថាពួកគេគឺនឹងស្លាប់ទាំងអស់នៅថ្ងៃនេះនាងក៏ឲ្យ Jackie Ido ដុត film print នៅរោងកុនទាំងអស់រោងកុននោះក៏បានចាប់ផ្ដើមឆាបឆេះ Donnie និង Omar ក៏បានបន្លំខ្លួនធ្វើជាអ្នករត់តុកហើយក៏បានបាំងសម្លាប់អ្នកយាមនៅទីនោះនិងបាក់ទ្វារនៅលើដើម្បីសម្លាប់អ៊ីតលីនិង Joseph Gobel រោងកុននៅទីនោះក៏បានឆាបឆេះយ៉ាងខ្លាំងបងបន្ថែមជាមួយនឹងក្របបែកដែលជាប់ជើងរបស់ Donnie និង Omar ក៏បានកាប់ទឹកទូរោងកុននោះតែម្ដងដោយគ្មានអ្នកនៅរស់សោះមកមើល Hanslander វិញដែលក៏បានប្រាប់ Adorain ថាតាប៉ិតគាត់ស្អប់រហាសនាមអ្នកប្រមាញ់ពូសាសជេហ្វណាឬក៏ទៅជូហាន់ធើដែលគាត់និយាយសរសើរខ្លួនឯងថាតាប៉ិតគាត់គ្រាន់តែជាអ្នកស៊ើបអង្កេតដ៏ឆ្លាតតែប៉ុណ្ណោះតែគាត់ត្រូវបានជាប់ជាឈ្មោះអ្នកប្រមាញ់ពូសាសជេហ្វទៅវិញគាត់ក៏និយាយទៀតថាគាត់អាចបញ្ឈប់ផែនការរបស់ដបាស្ទើនបានតែគាត់មិនបានបញ្ឈប់ទេតែគាត់ដឹងថាបើបេសកកម្មរបស់ក្រុមដបាស្ទើនធ្វើបានសម្រេចនោះសង្គ្រាមលោកទី2នឹងត្រូវបានបញ្ចប់នៅយប់នេះតែគាត់ចង់ធ្វើកិច្ចប្រំពៃជាមួយនឹងអាមេរិក Hanslander ក៏សុំ Adorain ថាគាត់ចង់និយាយជាមួយនឹងថ្នាក់លើរបស់បេសកកម្មមួយនេះគាត់ក៏បានសនំពរនិងសុំដាក់គាត់ទៅក្នុងប្រវត្តិសាស្ត្រថាគាត់គឺជាជនបង្កប់ដែលត្រូវបានដាក់ចូលទៅក្នុងនយោបាយណាស៊ីហើយទង្វើអាក្រក់ដែលគាត់បានធ្វើនោះគឺត្រូវបានអនុញ្ញាតពីថ្នាក់លើ OSS ដើម្បីកុំឲ្យមានការសង្ស័យពីអាឡឺម៉ង់ហើយគាត់ក៏ជាអ្នកដាក់ក្របបែកដែលគាត់បានយកមកពី Adorain ទៅដាក់នៅក្រោមកៅអីរបស់អ៊ីតលីដែរគ
ាត់ក៏ចង់បានមេដាយកិត្តិយសដែលគាត់លុចចូលទៅក្នុងបកនយោបាយណាស៊ីហើយក៏ប្រាប់ទៀតថាសមាជិកបេសកកម្មក៏ត្រូវបានមេដាយកិត្តិយសទាំងអស់ដែរគាត់ក៏ចង់បានសញ្ជាតិពេញលេញនៅអាមេរិកនិងពេញកោះឲ្យគាត់មួយដែលមានឈ្មោះថានឹង Tucker Island សម្រាប់ជារង្វាន់របស់គាត់ដែលគាត់បានបញ្ចប់សង្គ្រាមនៅយុគនេះថាលើរបស់ Alarain ក៏យកព្រមជាមួយនឹងកិច្ចប្រំព្រៀងនេះហើយក៏សូមនិយាយជាមួយនឹង Alarain មួយផ្លែតហានស្លែនដាក៏ដឹកអាដូរ៉េននិងយូទូវិចមកដល់ព្រំដែនសម្ព័ន្ធមិត្តហើយក៏ផ្ដល់ខ្លួនទៅអាដូរ៉េនដើម្បីឲ្យគាត់ដឹកហានស្លែនដាវិញតែមុននឹងទៅអាដូរ៉េនក៏ឲ្យយូទូវិចចងខ្នោះដៃហានស្លែនដាអាដូរ៉េនក៏សម្លាប់កូនចៅរបស់ហានស្លែនដាហានស្លែនដាក៏ភ្ញាក់យ៉ាងខ្លាំងហើយក៏ប្រាប់អាដូរ៉េនថាគាត់នឹងត្រូវគេដាក់ទោសប្រហារជីវិតតែអាដូរ៉េនក៏តបវិញដោយងាយស្រួលថាមិនអីទេយ៉ាងចង់គឺត្រូវគេថាឲ្យនឹងពិន័យបន្តិចប៉ុណ្ណោះហើយពួកអាមេរិកគឺត្រូវការតែហានស្លែនដាតែប៉ុណ្ណោះមិនត្រូវការកូនចៅរបស់គាត់ទេអាដូរ៉េនក៏នៅតែមិនទាន់អស់ចិត្តដោយឃើញហានស្លែនដាគឺនឹងឈប់ពាក់អាវធ្វើមន្ត្រីរបស់ពួកណាស៊ីហើយរួចខ្លួនទៅបាត់អាដូរ៉េនក៏មានទម្លាប់ឆ្លាក់ថ្ងាសរបស់ទាហានណាស៊ីដែរដើម្បីឲ្យគេគ្រប់គ្នាឃើញថាតើពួកគេជាអ្នកណាកាលពីមុនអាដូរ៉េននិងយូទូវិចក៏ចាប់ហានស្លែនដាឆ្លាក់ថ្ងាសហើយក៏និយាយថានេះគឺជាការឆ្លាក់ដ៏ស្អាតបំផុតដែលគាត់ធ្លាប់ធ្វើពីមុនមកចឹងយ៉ាអ្នកទាំងគ្នាវីដេអូសម្រាប់សាច់រឿង Inglourious Basterds គឺមានតែប៉ុណ្្នឹងហើយខ្ញុំក៏ធ្លាប់និយាយដែរនេះគឺជារឿងភាពយន្តទី6របស់ Tarantino ហើយបើអ្នកទាំងគ្នាមិនដឹងទេនោះ Tarantino គឺគាត់នឹងបំរុងធ្វើ10រឿងដោយបើខ្ញុំអាចនឹងមានពេលគឺខ្ញុំនឹងធ្វើសម្រាប់សាច់រឿងទាំងអស់របស់គាត់តែម្ដងរឿងភាពយន្តទាំងអស់របស់គាត់ណាហើយអ្វីដែលខ្ញុំជឿចិត្តភាពយន្តរបស់គាត់នោះគឺការបង្កើតតួអង្គ Original របស់គាត់ដល់ Picture គឺសុទ្ធតែជាតួអង្គ Iconic ដូចជាតួអង្គ Hanslander អញ្ចឹងខ្ញុំគិតថា Hans Landa គឺ carry រឿងនេះខ្លាំងមែនតើមិនមែនថាតួល្អគឺអត់ល្អមើលទេតួល្អក៏នេះដែរគ្រាន់ថា Hans Landa គឺនេះមែនតើគឺនិយាយទៅគឺគាត់ដូចពន្លឺចាំងដល់ខ្លាំងអញ្ចឹងយើងនៅពេលដែលយើងមើលរឿង Inglourious Basterds គឺយើងមើលដោយសារ Hans Landa នឹងហើយហើយនៅក្នុងរឿងភាពយន្តផ្សេងៗទៀតក៏មានតួអង្គ iconic របស់ Tarantino ដែលគាត់បានបង្កើតដែរអញ្ចឹងខ្ញុំនឹងអាចសម្ដែងរឿងហ្នឹងនៅអនាគតតែខ្ញុំក៏អត់ច្បាស់ដែរជាងយ៉ាងខ្ញុំមានតែប៉ុណ្្នឹងជួបគ្នានៅវីដេអូក្រោយបាយ